នេះចាសសូមស្វាគមន៍វត្តមានបងប្រុសគង់សុធិរិទ្ធនៅក្នុងកម្មវិធីសិតានប៉ោះ21ជម្រាបសួរបងជម្រាបសួរបងចាអរគុណដែលបានផ្ដល់ឱកាសចូលរួមនៅក្នុងកម្មវិធីរបស់បងអត់ដាលទេមែនទេអត់ដាលបងលើកដំបូងចាលើកដំបូងពេលដែលមានវត្តមានលើកដំបូងនៅក្នុងកម្មវិធីរបស់បងបងអត់ដែលដឹងថាជីវប្រវត្តិរបស់បងមានការតស៊ូច្រើននៅក្នុងការសិក្សាហើយក៏មានទូនីតិចាមុខជំនាញដ៏ល្អទៀតនៅខាងផ្នែកវិស័យសិល្បៈចាសប្តាហ៍នេះមានយកខាងការងារអ្វីខ្លះបាទអឺសប្តាហ៍ថ្ងៃគឺមានញឹកច្រើនបងទាំងការងារសិល្បៈក៏ដូចជាការងារបើមន្ត្រីរាជការផងដែរចាចាតើតើទៅការងារមន្ត្រីរាជការបងអូនមានការតំណែងយ៉ាងណាខ្លះទៅលើខាងផ្នែកវិស័យសិល្បៈដែរបងអូនត្រូវនាំក្រុមសិល្បៈរបស់យើងទៅសម្ដែងនៅឯក្រៅប្រទេសចាអឺការងារសិល្បៈរបស់ខ្ញុំបាទពេលខ្លះវានេះដែរបងតាមពិតការងារគឺតំណែងត្រង់ថាពេលដែលមានសិល្បៈគេមកសម្ដែងនៅប្រជាជនកម្ពុជាយើងអញ្ចឹងទៅគឺគេតំណែងតាមក្រសួងវប្បធម៌ចិត្តសិល្បៈអញ្ចឹងបងអូនអ្នកតំណែងចា៎ហើយពេលខ្លះក៏មានការដឹកនាំក្រុមសិល្បៈដើម្បីទៅសម្ដែងនៅប្រទេសផ្សេងផ្សេងផងដែរដូចជាកាលពីឆ្នាំមុនខ្ញុំបានដឹកនាំក្រុមសិល្បៈទៅម៉ាឡេដើម្បីសម្ដែងជាមួយប្រទេសអាស៊ានផ្សេងផ្សេងទៀតតាមប្រទេសផងដែរចាចាបានទៅប្រទេសណាខ្លះដែលនាំពួកគាត់ទៅសម្ដែងនោះអឺបើមកដល់ភាគច្រើនគឺអាស៊ានបងចាព្រោះអីមកដល់ពេលនេះខ្ញុំប្រទេសដែលខ្ញុំបានទៅគឺចំនួន10ប្រទេសចាដែល3ប្រទេសទៅខាងផ្នែកតាអាស៊ានឯណាអឺបាទគឺអាស៊ានចា7ហើយនឹងចា3ទៀតគឺខាងដូចជាអូស្ត្រាលីចាញូហ្សេឡង់ហើយនឹងកាណាដាចាចាបងចង់ដឹងថាបងអូនរៀនជំនាញចប់ខាងផ្នែកសន្តាគារហើយនឹងទេសចរចុះហេតុអីបានជាមិនយកជំនាញរបស់ខ្លួនឯងត្រូវបំពេញការងារបែរជាយើងត្រូវតែប្រឡូកវិស័យសិល្បៈពេញទំហឹងទៅវិញអឺតាមពិតអាយបងអូនស្រឡាញ់វិស័យសិល្បៈហើយម្យ៉ាងទៀតពេលដែលបងអូនចប់ថ្នាក់បរិញ្ញាបត្រក៏បាននឹងដាក់ពាក្យប្រឡងចូលបម្រើការងារចាក៏ស្របពេលដែលក្រសួងវប្បធម៌គាត់រើសមន្ត្រីរាជការថ្មីចាឆ្នាំអូនចូលពីឆ្នាំ2007មកចាបាទអញ្ចឹងអូនក៏ដាក់ពាក្យប្រឡងទៅហើយក៏បានជាប់ចូលក៏ចូលបម្រើការងារម្យ៉ាងខ្លួនឯងស្រឡាញ់ស្រឡាញ់វិស័យសិល្បៈតែម្ដងចាការស្រឡាញ់នេះដោយសារមកពីបងអូនសម្លឹងឃើញរៀមច្បងរបស់យើងចាគាត់មានវត្តមាននៅលើកញ្ចក់ទូរទស្សន៍ម្ដងគឺបងអូនពេញចិត្តគាត់មែនទេបាទបងតាំងពីតូចមកឃើញចង់និយាយថាឃើញរៀមច្បងគាត់ឡើងសម្ដែងនៅលើកញ្ចក់ទូរទស្សន៍អញ្ចឹងគឺខ្ញុំតែតែមានបំណងមួយគិតថាធ្វើម៉េចឲ្យបានដូចគាត់ដើម្បីចង់ឃើញពួកគាត់នៅលើឆាកគឺបងមានមោទនភាពចំពោះពួកគាត់ហើយធ្វើម៉េចចង់ប្រតិបត្តិខ្លួនឯងហ្នឹងថាថ្ងៃណាមួយឲ្យបានដូចពួកគាត់ពិតជាត្រេកអរខ្លាំងចាបងនិយាយពីឈាមជាប់មានអ្នកណាជាសិល្បៈទេមែនទេបើក៏មានខ្លះដែរអត់ប៉ុន្តែអ៊ំដូចជាសាច់អ៊ំចដូនមួយបាទគាត់ជាអ្នកកំ្លែងតារាកំ្លែងចាឱកាសពេលណាដែលទៅឲ្យបងខ្លះទៅជាអ្នកចម្រៀងបានអឺបន្ទាប់ពីបងបញ្ចប់បាក់ឌុបបាទចាប់ថ្នាក់ទី12អញ្ចឹងយើងមានឱកាសខ្លះតាមពិតការតស៊ូគឺវាតស៊ូយូរមកហើយទម្រាំតែនេះនឹងដរហូតដល់បានទី10ចប់ទី12បងអូនមានឱកាសច្រើនដើម្បីបន្ថែមបំពេញបន្ថែមលើសមត្ថភាពខ្លួនឯងហើយដោយសារពេលនោះគឺសិល្បៈមានការពេញនិយមមកអញ្ចឹងតាមស្ថានីយ៍ទូរទស្សន៍គឺគាត់បង្កើតកម្មវិធីប្រកួតប្រជែងដើម្បីប្រឡងសមត្ថភាពផ្នែកវិស័យសិល្បៈផ្នែកចម្រៀងអីចឹងបងចាអញ្ចឹងខ្ញុំចេះតែព្យាយាមប្រឡងហើយប្រឡងទៀតទទួលការអប់រំពីការអប់រំណែនាំពីគណៈមេវិយោគម្ដងហើយម្ដងទៀតរហូតដល់ជោគជ័យបាទចង់និយាយថាទទួលបានជោគជ័យដែលខ្លួនឯងខំប្រឹងបាទមុននឹងបងអូនចូលប្រឡងចម្រៀងបងអូនត្រូវទទួលការហ្វឹកហាត់យ៉ាងណាខ្លះព្រោះថាការប្រឡងគឺយើងត្រូវការឲ្យសម្លេងរបស់យើងធ្វើយ៉ាងម៉េចប្រឡងទៅយើងបានទទួលជ័យលាភីមិនថាចឹងទេបាទបងត្រឹមត្រូវនឹងព្រោះថាមុនដែលបងអូនចូលប្រឡងក៏មានការហ្វឹកហាត់ដែរតែពីដំបូងគឺយើងហ្វឹកហាត់ជាមួយភ្លេងដែលបងអូនដោយសារឆ្លងសិល្បៈបងអូនបានទៅរៀនលេងហ្គីតា
ចា៎បងប្អូនស្រឡាញ់ហ្គីតាហើយពេលដែលច្រៀងពេលដែលធម្មតាតន្ត្រីត្រូវមានចម្រៀងកំដរពេលហ្នឹងឲ្យសង់តង់គ្នាអញ្ចឹងណាបងគ្រូចម្រៀងគ្រូអឺមែនគឺគ្រូចម្រៀងគ្រូភ្លេងបាទគាត់ដឹងថាខ្ញុំដឹងតាមរយៈមិត្តភក្តិខ្ញុំដឹងថាខ្ញុំអាចច្រៀងបានចេះច្រៀងគាត់ក៏មានគំនិតមួយថាអូខេអញ្ចឹងបើរឹតចេះច្រៀងពេលយើងហាត់ភ្លេងដើម្បីឲ្យវាល្អស៊ីសង្វាក់គ្នាជាមួយភ្លេងជាមួយនេះផងគាត់ក៏បានតែងតែកំណត់បទចម្រៀងឲ្យប្អូនហាត់ច្រៀងនៅបទអ្វីដែលត្រូវហាត់អញ្ចឹងណាហាត់រៀនបាន5 6ខែទៅក៏ដាក់ពាក្យប្រឡងម្ដងទៀតហើយគាត់ប្រាប់ថារឹតឯងអាចទេនេះគាត់ចេះនិយាយលេងណាបងគាត់ថារឹតឯងអាចដាក់ពាក្យប្រឡងបានណាចាហើយដាក់ពាក្យប្រឡងហ្នឹងមិនមែនទេបងប្អូនដោយសារពីមុនហ្នឹងធ្លាប់ប្រឡងធ្លាក់ហើយបានធ្លាប់ដូចថាមែនអស់ទឹកចិត្តទេទឹកចិត្តនៅតែស្រឡាញ់ប៉ុន្តែយើងរៀងបាក់ទឹកចិត្តបន្តិចចាមិត្តភ័ក្របានមិត្តភ័ក្រគេទៅទិញតំងគេដាក់អីឲ្យទៅក៏លើគ្រូថាអញ្ចឹងហើយដល់ពេលហ្នឹងគេប្រឡងអញ្ចឹងក៏ទៅទិញតំងដាក់ឲ្យទៅសម័យខ្លួនអត់ដឹងទេចាតែតាមអ្វីដែលចុងក្រោយគឺបានទទួលលទ្ធផលបាទបងបានទទួលលទ្ធផលតាំងពីពេលនោះមកគឺចាប់ដើមមានឈ្មោះរបស់សំលេងរហូតឬមួយក៏យើងត្រូវការខិតខំប្រឹងប្រែងតំណងជាមួយនឹងព្រឹត្តិការណ៍ផ្សេងផ្សេងដើម្បីយកយើងទៅថតកាលនោះគឺពេលប្អូនដែលប្រឡងជាប់ហើយចាគឺខាងផលិតកម្មជួនជាចៃដន្យទៀតខាងផលិតកម្មហ្នឹងគឺគាត់បានបើកទៅចំពេលដែលប្អូនប្រឡងបាទដល់អញ្ចឹងគាត់មើលកម្មវិធីហ្នឹងមើលរហូតទៅថាអេម្នាក់នេះជាងគាត់បាទគាត់ក៏ចាប់ដាំតំណែងទៅខាងមេបុរាបាទគណៈកម្មការដែលឲ្យបន្ទុកថាតើសមត្ថភាពគាត់នឹងអាចថតអាចអីបានអត់ចឹងទេគាត់ក៏បានឲ្យខាងគាត់មកសុំលេខទូរស័ព្ទអីដើម្បីតំណាក់ម្ដងទៅពេលនេះចាអញ្ចឹងគឺជាឱកាសរបស់យើងជួបគ្នាតែម្ដងណាហ្នឹងហើយបងចាថាឱកាសអញ្ចឹងបានប្អូនថាអូខេបើទោះជាយ៉ាងណាគឺយើងខំប្រឡងជ្រៀងដើម្បីបានថតចម្រៀងបានអីពេលនេះគឺឱកាសយើងបានហើយអញ្ចឹងក៏បានចាប់យកឱកាសចាតាមកប៉ាល់ទៅសំឡេងរបស់សុធិរិទ្ធចាភាកច្រើនបងប្អូនខ្មែរនៅក្រៅប្រទេសស្គាល់ច្រើនបាទចាប្រកាសជំហានដំបូងគឺយើងថតអភិបកម្មក្រៅប្រទេសបាទបាទចាំបានទេបတ်អ្វីដំបូងបំផុតដែលបងប្អូនថតឲ្យផលិតកម្មក្រៅប្រទេសនោះអឺតាមបတ်ដែលបងប្អូនថតឲ្យដំបូងពេលនោះគឺបတ်រឿងសម្ងាត់ហ្នឹងហើយប៉ុន្តែដល់បတ်ដែលចាប់ដើមទទួលការស្គាល់មកទៀតគឺបတ်យើងបတ်លំនាំបတ်ចាស់ឬដែលបတ်ចាស់គឺបတ်គាត់ស្ទឹងសម្ងាត់ចាបាទដល់បងកែមកជាក៏កែទំនុកអីទៅចង្វាក់ភ្លេងអីបងឲ្យវាមកបាទឲ្យវាមកថ្មីតិចចឹងហ្នឹងបងបងប្អូនគឺស្ទឹងស្នែកំសត់ហ្នឹងចាបាត់នេះទៅធ្វើឲ្យគេមានការស្គាល់របស់សម្លេងហ្នឹងហើយបាត់មួយទៀតដែលបាត់ដៃគូជាមួយដៃគូគឺកញ្ញាកែច័ន្ទសំភ័សពេលនោះបាទគឺបាត់តាមបងចាបាទបាត់តាមបងបាត់ឡាំលាវហ្នឹងហ៎មែនទេបងហើយតាមបងគឺបាត់មនោសញ្ចេតនាបាទចាចាភិកច្រើនព្រោះថាភិកច្រើនបើជាជាដៃគូច្រើនតែជាជាមួយកញ្ញាកៅកៅចន្ទព្រោះចាហើយដូចអត់ស្ូវមានជ្រៀងមួយដៃគូណាច្រើននេះមែនទេអត់ស្ូវបងប៉ុន្តែដល់ក្រោយក្រោយមកសម្រាប់តម្រូវការក្រៅប្រទេសបងជ្រៀងជាមួយកញ្ញាកានិកានិងកញ្ញាអាណាអីឬក៏កញ្ញាពើសជាតាអីចាបាទបងចុចចិត្តច្រៀងតែបទពីដើមបទសម័យឥឡូវយ៉ាងម៉េចដែរចំណាប់អារម្មណ៍របស់បងអូនតាមពិតបងអូនគឺបងគិតថាលំនាំចម្រៀងរបស់បងអូនគឺពាក់កដាលសម័យពាក់កដាលបុរាណពាក់កដាលពាក់កដាលបទចាស់បងអញ្ចឹងបទចាស់ក៏បងអូនច្រៀងបានដែលអាចដែលទូរទស្សនជនគាត់ទទួលទទួលស្គាល់អាចឲ្យបទសម័យក៏គាត់ជឿជាក់បាទចាំមានថតបទសម័យឥឡូវឡើងដែរតាមានតបងចាពេលស្ដាប់ខ្លួនឯងចិត្តមួយណាច្រើនជាងអឺធម្មតាបងជួយចិត្តបើវិញស្លាញ់សលេងយើងមែនទេអូបើតាមបងអូនគឺវាមិនថានេះបងប៉ុន្តែដូចថាលំនាំប្រកបថាបាត់បងអូនពីច្រើនគឺជួយចិត្តមនោសញ្ចេតនាលក្ខណៈបែបមនោសញ្ចេតនាអញ្ចឹងមិនថាជាលំនាំបាត់ចាស់ឬក៏បាត់ថ្មីចាគឺបងជួយចិត្តបាទចាគិតមកដល់ឆ្នាំនេះប្រហែលឆ្នាំដែលបងអូនបានប្រឡូកនៅក្នុងវិស័យសិល្បៈ
មកដល់ឆ្នាំនេះបងប្អូនចូលតាមពិតបងប្អូនប្រឡងតាំងពី2004ដែលការតស៊ូមកគឺវានេះហើយតែ2004គឺបងប្អូនបានប្រឡងបានចេញលេខ2ហើយនឹងយើងកងត្រាដើម្បីចាថតចម្រៀងនៅ2005បងចាអញ្ចឹងមកដល់ពេលនេះវាថា10ឆ្នាំ8ឆ្នាំ8បាទ2005នឹងដល់8ឆ្នាំចាឥឡូវ2013បាទចា8ឆ្នាំគាត់ទទួលបទពិសោធន៍យ៉ាងណាខ្លះខាងផ្នែកវិស័យសិល្បៈរយៈពេល8ឆ្នាំទាំងធម្មតាបងទាំងលវិញជួចចាប់ទាំងការលំបាកតស៊ូព្រោះថាបើនិយាយពីរឿងចូលប្រឡូកវិស័យសិល្បៈដំបូងពិបាកណាស់តំទៀមទីឲ្យយើងមានឈ្មោះល្បីមែនទេបាទបងពេលធម្មតាពេលបើជាប់ដំបូងបែរនិយាយឲ្យអស់ទៅពេលខ្លះទៅជាងទទួលកណាត់កស៊ូចាហ្នឹងហើយតស៊ូមែនតើបងចាគឺមានការលំបាកច្រើនដែរមែនថាធម្មតាពីដំបូងយើងមានតែម៉ូតូមួយជិះទៅចឹងតស៊ូចាទោះជាដល់ណាជិះទៅហើយតែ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 ចាពេលថាពេលឱកាសដែលយើងទៅជ្រៀងអត់បានលុយក៏យើងសុខចិត្តដែរមែនទេបាទបងព្យាយាមអានឹងធ្វើម៉េចយើងវាថាកើតមកស្រឡាញ់វិស័យសិល្បៈតម្រូវដើម្បីទូរទស្សនជនគាត់នេះអញ្ចឹងចាចាត្រូវហើយចាអរគុណចាចានៅក្នុងវគ្គក្រោយលោកអ្នកនៅបានទទួលស្ដាប់នូវកិច្ចសម្ភាសន៍របស់នាងខ្ញុំជាបន្តជាមួយនឹងបងប្អូនប្រសិទ្ធិរដ្ឋចានៅក្នុងពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែសិនដោយឡែកសិល្បៈក៏មិនអាចបោះបង់ចោលដែរព្រោះថាសិល្បៈគឺបានជួយយឹតយងប្អូនមកដល់ថ្ងៃនេះអញ្ចឹងប្អូនអត់អាច